ពិតជាអនុយធម៌ខ្លាំងណាស់កសិករម្នាក់នៅស្រុកបកែវបានស្លាប់នៅក្នុងរណ្ដៅដីមួយកន្លែងខណៈពេលកំពុងតែជីដីក៏កាយរោគដំបងដើម្បីលក់ដោះស្រាយជីវភាពខេត្តរតនគិរីដោយជនរងគ្រោះម្នាក់មានឈ្មោះទីងផង់អាយុ47ឆ្នាំជាជនជាតិចារាយដោយមានមុខរបរជាកសិករហើយមានទីលំនៅនៅក្នុងភូមិសាលាឃុំកក់ស្រុកបកែវខេត្តរតនគិរីហើយកសិករម្នាក់នៅក្នុងស្រុកបកែវបានស្លាប់នៅក្នុងរណ្ដៅដីមួយកន្លែងខណៈពេលកំពុងតែធ្វើការជីកដីក៏កាយរោគដំបងដើម្បីលក់ដោះស្រាយជីវភាពប្រចាំថ្ងៃស្រាប់តែចៃដន្យដីនៅផ្នែកខាងលើក៏បានបាក់ធ្លាក់ចុះសង្កត់កសិករនោះបណ្ដាលឲ្យស្លាប់ភ្លាមៗនៅក្នុងរណ្ដៅដីកាលពីពេលថ្មីៗកន្លងទៅនេះចំណែកឯស្ត្រីម្នាក់ដែលមានឈ្មោះរមាស់យំត្រូវជាប្រពន្ធអាយុ46ឆ្នាំបានយំសោកបោកខ្លួនរៀបរាប់នៅកន្លែងកើតហេតុទាំងទឹកភ្នែកហូររហាមដោយសារជីវភាពខ្វះខាតខំទៅរកជីកដំបងទាំងភ្លៀងរលឹមក្រែងបានយកដំបងទៅលក់មកគ្រាន់ដោះស្រាយជីវភាពប្រចាំថ្ងៃបែរជាត្រូវបញ្ចប់អាយុជីវិតនៅទីនោះដោយទុកកូនកូន3នាក់ឲ្យរស់នៅកំព្រានៅក្នុងបន្ទុកប្រពន្ធលោកសំសៃហាមេប៉ូលីសប៉ុស្តិ៍រដ្ឋបាលឃុំកក់បានប្រាប់ឲ្យដឹងថាជនរងគ្រោះគាត់មានជីវភាពខ្វះខាតខ្លាំងណាស់ហើយតែងតែទៅជីកដំបងតែម្នាក់ឯងតែដោយមិនបានប្រុងប្រយ័ត្នពេលមេឃភ្លៀងដីសើមក៏បាក់សង្កត់ស្លាប់យ៉ាងអនុយធម៌តែម្ដងហើយសាកសពត្រូវបានប្រគល់ឲ្យទៅសាច់ញាតិដើម្បីរៀបចំធ្វើបុណ្យទៅតាមប្រពៃណីផងដែរ